ស្ដីបងប្អូនទាំងគ្នានេះគឺជាប្រភេទ portable monitor Interhere ទៅមកដល់ថ្មីបាទអានេះគឺជា model វា Interhere U16NA ដែលមាន resolution រហូតដល់ 4K បាទទំហំអេក្រង់16 inch ហើយមាន case មានអីមកជាមួយស្អាតមែនទែនហើយគែមស្ដើងនេះ model ថ្មីទៅមកដល់ចឹងបងប្អូនត្រូវការប្រភេទ 4K ដែលច្បាស់ម៉ត់ល្អអាចមករកបានគឺយើងទៅបញ្ចូល stock បានប៉ុន្មានគ្រាប់ទេថ្ងៃនេះ model ថ្មីបាទ 4K 16 inch ហើយយើងមានក្បេក្បាលកែង HDMI ទៅមកដល់ដែរនេះចឹងបងបងត្រូវការប្រភេទ portable monitor ដែលមាន resolution ខ្ពស់រហូតដល់ 4K អាចតាក់ទងមកបានអានេះ 4K ច្បាស់ម៉ត់ល្អមែនតើបាទនេះហើយរូបរាងវាបាទហើយខាងក្នុងប្រអប់វាមាន adapter មានខ្សែអីឲ្យមកចប់មកក្នុងហ្នឹងដែរអានេះជាប្រភេទ global version បាទមិនមែនជាប្រភេទ Chinese version ទេអញ្ចឹងបងបងតែទិញប្រយ័ត្នប៉ះចំប្រភេទ Chinese version បើកមកសុទ្ធតែអក្សរចិនបាទអានេះគឺនាំចូលមកគឺជាប្រភេទ global version ដែលគេប្រើ worldwide តែម្ដងចាំបងប្អូនត្រូវការតាក់ទងមកខាង Realtek បានអរគុណ។